ជាបន្តនាងខ្ញុំសូមសួរសំណួរទៅខាងតំណាងគណៈបកបំណងពលរដ្ឋតើគណៈបកមានគោលនយោបាយដូចម្តេចសម្រាប់ការលើកកម្ពស់សមភាព gender នៅក្នុងសង្គមចាសូមគោរពអញ្ជើញលោកសូមគោរពជាបឋមខ្ញុំបកកណ្ដាលខ្ញុំបាទសេចក្ដីនេះជាអនុប្រធានទី1របស់គណៈបកបំណងពលរដ្ឋសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមគោរពជម្រាបសួរដល់បងប្អូនជនជាតិទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីគោរពរាប់អានគណៈបកបំណងពលរដ្ឋយើងគឺមាននៅគោលនយោបាយជាច្រើនដើម្បីលើកកម្ពស់សមភាព gender នៅក្នុងសង្គមកម្ពុជារបស់យើងគោលនយោបាយសង្ខេបនៃគណៈបកបំណងពលរដ្ឋដែលជាចំណុចដៅរបស់គណៈបកតែម្ដងគឺមានចំនួន4ទី1លុបបំបត្តិអំពើហិង្សាទាំងស្រុងយើងមិនប្រើពាក្យថាកាត់បន្ថយទេគឺយើងលុបបំបត្តិតែម្ដងនៅអំពើហិង្សានៅជាពិសេសពីបរោះទៅលើស្ត្រីចំណុចដែលយើងចង់លុបបំបត្តិអំពើហិង្សានៃការប្រើប្រាស់ហិង្សាផ្សេងៗទៅលើបរិណិស្ត្រីវាជាអ្វីដែលបានកើតឡើងហើយក៏ជាអ្វីដែលយើងបានឃើញជារៀងរាល់ថ្ងៃដូច្នេះហើយបានជាគណៈបកដាក់នៅគោលបំណងនេះទៅក្នុងការលុបបំបាត់ក៏ដូចជាធ្វើម៉េចឲ្យសង្គមរបស់យើងប្រកបទៅដោយសុខសុភមង្គលនៅក្នុងក្រុមគ្រួសារនីមួយៗរហូតដល់សហគមន៍របស់យើងទទួលបានសុខសន្តិភាពអញ្ចឹងចំណុចនៃការលុបបំបាត់អំពើហិង្សានៅក្នុងក្រុមគ្រួសារនេះគឺញាក់ដែលបំពេញទៅលើស្ត្រីច្បាប់នឹងការអនុវត្តច្បាប់ត្រូវតែដាក់ទោសឲ្យសមជាមួយនឹងកំហុសរបស់គាត់ការឈឺឆ្អែលអំពីអាញាធោតាមវិធានមូលដ្ឋានទៅថ្នាក់ជាតិត្រូវតែយកចិត្តទុកដាក់ចំពោះស្ត្រីដែលរងគ្រោះនៅក្នុងក្រុមគ្រួសារថាតើអាញាធោពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ជាតិបានធ្វើអ្វីខ្លះហើយកន្លងមកហើយបើសិនជាមិនបានធ្វើឬក៏បានធ្វើតិចតួចគណៈបកបំណងពលរដ្ឋនឹងដាក់វិធានការក៏ដូចជាគោលនយោបាយដើម្បីឲ្យអាជ្ញាធរតាំងពីថ្នាក់មូលដ្ឋានដល់ថ្នាក់ជាតិចូលរួមនៅក្នុងការទប់ស្កាត់អំពើហិង្សាក៏ដូចជាលុបបំបាត់អំពើហិង្សាក្នុងក្រុមគ្រួសារតែម្ដងចំណុចមួយទៀតគឺការលើកទឹកចិត្តដល់អ្នកពាក់ព័ន្ធជាពិសេសគឺអ្នកដែលបានធ្វើការទៅលើការងារស្ត្រីនឹងឲ្យគាត់មានការផុសផុលឲ្យគាត់មានការបង្កើតជាក្រុមតូចនិងក្រុមធំដើម្បីចូលរួមនៅក្នុងការលុបបំបាត់អំពើហិង្សាក្នុងក្រុមគ្រួសារគឺសូមបញ្ជាក់ថាស្ត្រីនៅក្នុងកម្ពុជារបស់យើងនេះបើគាត់មានជំនាញបើគាត់មានការបណ្ដុះបណ្ដាលត្រឹមត្រូវគាត់ទទួលបានការអប់រំត្រឹមត្រូវគាត់នឹងមានការងារដែលហួសអំពីការងារមើលផ្ទះដែលពាក្យស្លោកខ្មែរយើងតែងតែនិយាយថាស្ត្រីវល់ចង្ក្រានមិនជុំអីហ្នឹងគឺលុបបំបាត់នៅទស្សនៈនឹងតែម្ដងគឺស្ត្រីមានសមត្ថភាពមានលទ្ធភាពអាចធ្វើការងារបានក្រៅពីការងារនៅក្នុងផ្ទះទៅទៀតចំណុចទី2គឺស្ត្រីទទួលបានការសិក្សានឹងកាត់បន្ថយនៅអត្រានៃការបោះបង់ការសិក្សានៅតាមសាលាដើម្បីចូលរួមនៅក្នុងចំណុចនេះគឺខ្ញុំសូមលើកយកនៅចំណុចតូចៗដើម្បីមកចង្អុលបង្ហាញអំពីគោលនយោបាយរបស់គណៈបកបំណងពលរដ្ឋការចូលរួមនិងការចូលរៀនរបស់ស្ត្រីគឺយើងមាននៅគោលនយោបាយក៏ដូចជាចំណុចដៅផ្សេងៗដើម្បីឲ្យស្ត្រីចូលរួមក្នុងការសិក្សារៀនសូត្រទទួលការអប់រំនឹងឲ្យបានច្រើនហើយនឹងការកាត់បន្ថយការបោះបង់ចោលនៅការសិក្សាជាអតិបរមាការសាងសង់នៅអន្តេវាសិកជាច្រើននៅតាមថ្នាក់មហាវិទ្យាល័យក៏ដូចជាគរុកសាលដើម្បីឲ្យសិស្សស្រីដែលបានប្រឡងជាប់ហើយនឹងគឺគាត់មានភាពងាយស្រួលក្នុងការស្នាក់នៅហើយរៀនសូត្រនៅទីហ្នឹងយើងជំរុញឲ្យមានសាលាក៏ដូចជាថ្នាក់រៀនផ្សេងៗជួយទូបីជាថ្នាក់ពិសេសឬក៏មិនពិសេសក៏ដោយគឺរុញឲ្យទៅដល់ថ្នាក់មូលដ្ឋានដើម្បីឲ្យសិស្សស្រីងាយស្រួលក្នុងការចូលរួមរៀនតែម្ដងហើយនឹងការផ្ដល់អាហាររូបករណ៍ដល់សិស្សស្រីទាំងថ្នាក់មហាវិទ្យាល័យក៏ដូចជាថ្នាក់វិទ្យាល័យថ្នាក់អនុវិទ្យាល័យឲ្យសិស្សស្រីមានអធិភាពក្នុងការបានទទួលអាហារូបករណ៍ហើយបានសិក្សារៀនសូត្រនៅទីអាហារូបករណ៍គឺអាចបានទទួលពីសាលារដ្ឋសាលាឯកជននិងអង្គការពាក់ព័ន្ធនានាដែលធ្វើការទៅលើស្ត្រីនឹងផងដែរចំណុចទី3ដែលមានចំណុចតូចតួចជាច្រើនដែលគណៈបកបំណងបរិវត្តដាក់គោលនយោបាយទៅដើម្បីឲ្យស្ត្រីបានមាននៅសិទ្ធិពេញលេញក្នុងការចូលរួមក្នុងសង្គមក៏ដូចជាការងារគឺការបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងការផ្ដល់ឱកាសការងារគណៈបកបំណងបរិវត្តនឹងបង្កើតនៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈជាច្រើនទាំងវិស័យឯកជនក៏ដូចជាវិស័យរដ្ឋដើម្បីឲ្យសិស្សស្រីអាចសិក្សារៀនសូត្រនៅទីនោះហើយមានចំណេះដឹងនិងជំនាញក្រោយពីការបណ្ដុះបណ្ដាលហើយគឺអាចចូលបម្រើការងារតែម្ដងហើយនឹងការបើកឱកាសឲ្យស្ត្រីចូលបម្រើការទោះបីជាស្ត្រីធម្មតាឬក៏ស្ត្រីដែលមាននៅវិការភាពក៏ដោយក៏អាចចូលរួមបម្រើការនៅក្នុងវិស័យរដ្ឋក៏ដូចជាវិស័យឯកជនដែរក្រោយពីការបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងការបណ្ដុះបណ្ដាលនៅជំនាញផ្សេងៗចំណែកឯទី4ការកសាងសមត្ថភាពស្ត្រីក្នុងសង្គមនិងនយោបាយយើងដឹងហើយនៅក្នុងពិភពលោកយើងនេះមានស្ត្រីច្រើនណាស់
ได้กวาดจีนักดักน้อมมันแทนเนื้ออเมริกเนื้อสหกุมารบเนื้อตับบ้านหรือกันนักนองประเทศกัมพูชาอย่างเต๋ตับนายจังปูนี่นี่นักนองสถาบันรัฐคือมีสตรายชราแม่แต่บ้านโจร่วมนักนองกางเงียบบารอดปั้นใต้จุ่มนุ่นปั้นเน่คือชี้จำนวนแต่ติ๊กตุ้ยบัสนเดียงกัจจิเพรอยโดยเฉพาะคณะปะมนองปรัตนังจุ่มร้อยเอาสตรายโจรวมในขนมการเงียบเซ็งๆในขนมสถาบันรอดผ่องแต่ดาวยังเมียนจุ่มนักจุ่มร้อยแต่เลือกการเงียบสาเทียนอรบสตรายจิบเซ็ตต่ำไหนปัวปัวให้นังการไปที่บรรทมดาภายในนโยบายนังการก่อสร้างสมรรถภาพในขนมคณะปะนโยบายให้นังการเรียบจำในสมรรถภาพเซ็งๆในขนมคณะปะนโยบายเอาสตรายเมียนตุนตีปัวในขนมคณะปะนโยบายแต่มาดอมันแม่นตรำแต่ทนายในมูลฐานเต๋บองปองชลมจิตชิตีกรุบคณะปะมนองปรัตบังการล้างตะดอยเนี่ยแต่เมียนตักจัดโยตรึกน้องปัญหาสังกุมก็โดยเพียปัญหาในโยบายแกงจิตนังอันตรายจิตเยอะบังการล้างนี่คือดำไปบองปองตรงอักนี้โจร่วมตายสมาระในการตัวเขาตรึกบัสันจิตบองปองจังโจร่วมจมูกคณะปะมนองปรัตดำไปเอาสังกุมระบายเยอะเมียนซึดเสรีเพียบนังประจีตะปไตเป็นเลงจิตเสียตัวบ้านเนื้อเพียบจิตแจ๊กส้มบองปองประจีปรัตตูเตียงประเตบัสนาจูงคณะปะบมนองปรัตได้เมียนสัญญารูปนมเล็กเรียงติดตะปีเนื้อเลือดสันหลักสนาส้มอกุล